សួស្តីអ្នកទាំងគ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយទាក់ទងទៅនឹងប្រយោគជាភាសាថៃខ្លីៗសំខាន់សំខាន់សម្រាប់ប្រើប្រាស់ប្រចាំថ្ងៃខ្ញុំសង្ឃឹមថាប្រយោគទាំងអស់នេះវានឹងជាប្រយោជន៍សម្រាប់បងប្អូនទាំងគ្នាសម្រាប់ប្រើប្រាស់สวัสดีครับผมชื่อสรุนาวิชลนะครับวันนี้เรามาเจอกันอีกแล้วนะครับเกี่ยวกับประโยคสำคัญสำคัญสั้นๆสำหรับใช้ประจำวันนะครับ เพราะฉะนั้นเราไปศึกษาดูกันนะครับว่าวันนี้เรามีประโยคอะไรบ้างแล้วก็มันดีขนาดไหน เพราะฉะนั้นเราไปศึกษาดูกันนะครับ ผมหวังว่าประโยคทั้งหมดนี้มันเป็นประโยชน์สำหรับทุกคนนะครับអញ្ចឹងអ្នកទាំងអស់គ្នាយើងទៅសិក្សាទាំងអស់គ្នាតើប្រយោគទាំងអស់នេះតើមានអ្វីខ្លះអញ្ចឹងប្រយោគទី1បាទមើលឬអត់ឬក៏មើលឬទេបាទ ดูหรือเปล่า ดูหรือเปล่าสมมติว่าឧទាហរណ៍ថាไปดูหนังไปดูหนังหรือเปล่าបាទទៅមើលកុនឬអត់ទៅមើលកុនឬទេប្រយោគទី2បាទទៅជាមួយគ្នាទេไปกันไหมไปกันไหมបាទទៅជាមួយគ្នាទេបាទបាទប្រយោគទី3ไปสิไปสิទៅតាไปสิទៅតាไปไหนเหรอទៅណាបាទប្រយោគទី4បាទกินกันเถอะតោះញ៉ាំกินกันเถอะតោះញ៉ាំយ៉ាកណាយ៉ារលើយកុំចាំអីกินกันเถอะតោះញ៉ាំញ៉ាំទៅបាទไปกันเถอะតោះទៅไปกันเถอะបាទរកใครការរងចាំអ្នកណារកใครไปกันเถอะបាទរងចាំណាតោះទៅបាទប្រយោគបន្ទាប់បាទប្រយោគទី1បាទញ៉ាំឬទេញ៉ាំឬអត់បាទกินหรือเปล่ากินหรือเปล่าញ៉ាំឬអត់ញ៉ាំឬទេกินข้าวหรือเปล่าញ៉ាំបាយអត់ប្រយោគទី2ไปหรือเปล่าទៅឬទេបាទไปឬទៅឬទេไปหรือเปล่าបាទอาทิตย์หน้าอยู่ที่ทำงานของเรามีงานเลี้ยงแกไปหรือเปล่าអាទិត្យក្រោយកន្លែងការងាររបស់យើងមានកម្មវិធីជប់លៀងឯងទៅឬអត់បាទប្រយោគទី3មកឬเปล่าមកឬទេបាទមកឬទេមកឬអត់អាទិត្យหน้าเป็นวันเกิดของผมแกมาหรือแกมาหรือเปล่าបាទអាទិត្យក្រោយជាថ្ងៃខួបកំណើតរបស់ខ្ញុំឯងមកឬអត់មកឬเปล่าប្រយោគទី4សួយឬเปล่าស្អាតឬទេสวยหรือเปล่าបាទស្អាតឬទេผมแต่งตัวแบบนี้สวยหรือเปล่าខ្ញុំតែងតួបែបនេះស្អាតឬទេបាទប្រយោគទី5សង្ហាឬទេหล่อหรือเปล่าឧទាហរណ៍ថាខ្ញុំស្លៀកសម្លៀកបំពាក់បែបនេះសង្ហាឬអត់បាទผมใส่เสื้อผ้าตัวนี้หล่อหรือเปล่าខ្ញុំស្លៀកសម្លៀកបំពាក់បែបនេះបាទស្អាតសង្ហាឬទេប្រយោគបន្ទាប់ប្រយោគទី1กินข้าวយ៉ាងញ៉ាំបាយនៅกินข้าวយ៉ាងឬក៏กินข้าวឬយ៉ាងញ៉ាំបាយនៅបាទប្រយោគទី2ดื่มน้ำយ៉ាងផឹកទឹកនៅបាទเมื่อกี้นี้กินข้าวแล้วดื่มน้ำយ៉ាងបាទឬក៏ดื่มน้ำឬយ៉ាងក្រាំមិញញ៉ាំបាយហើយផឹកទឹកនៅបាទប្រយោគទី3เสร็จឬយ៉ាងរួចរាល់រួចឬនៅเสร็จឬយ៉ាងនិយាយពីរួចរាល់ការងារឬក៏រួចរាល់អ្វីមួយអញ្ចឹងណាเสร็จឬយ៉ាងทำงานเสร็จឬយ៉ាងធ្វើការរួចរាល់នៅរួចនៅប្រយោគទី4เสร็จแล้วរួចរាល់ហើយเสร็จแล้วរួចរាល់ហើយឬក៏ทำงานเสร็จแล้วធ្វើការរួចរាល់ហើយប្រយោគទី5បាទเสร็จឬเปล่าរួចហើយឬនៅเสร็จឬเปล่างานวันนี้เสร็จหรือเปล่าការងារថ្ងៃនេះរួចរាល់ឬអត់បាទរួចរាល់ឬអត់រួចរាល់ឬនៅបាទប្រយោគបន្ទាប់បាទช่วยกันหน่อยជួយគ្នាបន្តិចช่วยกันหน่อยช่วยกันหน่อยជួយគ្នាបន្តិចបាទប្រយោគទី2ช่วยด้วยជួយផងช่วยด้วยช่วยด้วยครับมีคนทำร้ายผมជួយផងមានមនុស្សធ្វើបាបខ្ញុំប្រយោគទី3ជួយดูแลជួយមើលថែជួយดูแลជួយមើលថែลูกខ្ញុំផងណាជួយดูแลลูกให้ผมด้วยนะครับណាជួយមើលថែកូនឲ្យខ្ញុំផងណាប្រយោគទី4ជួយตัวเองជួយតួឯង ជួយខ្លួនឯងឲ្យរួចខ្លួនសិនទៅបាទ ช่วยตัวเองให้รอดก่อน បាទជួយខ្លួនឯងឲ្យរួចខ្លួនសិនណាប្រយោគទី5 ช่วยไม่ได้ ជួយមិនបានទេ ช่วยไม่ได้ ជួយមិនបានទេ ผมช่วยไม่ได้ ខ្ញុំជួយមិនបានទេអញ្ចឹងថ្ងៃនេះគឺយើងមានប្រយោគខ្លីៗសំខាន់សំខាន់សម្រាប់តែប៉ុណ្ណេះខ្ញុំសង្ឃឹមថាប្រយោគទាំងអស់នេះនឹងជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃសម្រាប់ថ្ងៃនេះសូមជម្រាបលា สวัสดีครับ។